បាទជំរាបសួរគូនកូនទាំងអស់គ្នាលោកគ្រូឈ្មោះដួងរតនាជាគ្រូមុរៀននៅវិទ្យាល័យពេស៊ីសវ័តសាលារៀនចំនួនថ្មីបាទអញ្ចឹងថ្ងៃនេះលោកគ្រូនឹងលើកយកមេរៀនទី4សៀក2ចរន្តឆ្លាស់តមកបង្ហាញគូនកូនក្លឹមសារថ្ងៃនេះគឺយើងនិយាយអំពីអនុវត្តច្បាប់អូមសំដងព្រេណែលអំវេដងកំលៀតផាសឬសៀកវីអូស៊ីបាទដែលមេរៀននេះដែរគឺស្ថិតនៅក្នុងសិភៅយើងគឺតំបន់ទី100 69ដល់រហូត70នេះបាទអញ្ចឹងសម្គាល់កូនកូនតាមតាមការសិក្សាទាំងអស់គ្នាបាទអញ្ចឹងមុននឹងចូលនៅក្នុងក្រុមសាថ្ងៃនេះក៏គ្រូចង់បញ្ជាក់ពីបទធំណងដែលកូនកូននឹងបានទទួលបន្ទាប់ពីការរៀនមួយលក្ខគ្រូពេលនេះបាទអញ្ចឹងកូនកូនអាចរៀបរាប់ពីអំពេដងនិងកម្រិតផាសតាមរយៈការបញ្យល់របស់លោកគ្រូហើយតាសេរីមុនអំពេដងនិងកម្រិតផាសក្នុងគណាត់ស៊ីឃ្វី RC ឲ្យបានត្រឹមត្រូវបាទហើយបន្ទាប់មកយើងនឹងចេះអនុវត្តលំហាត់គណនជំងឺចម្លាយឲ្យបានត្រឹមត្រូវតាមការអនុវត្តពីមុនខាងលើបាទអញ្ចឹងសូមគូនគូនតើបងប្អូនគ្នាគឺថាអញ្ចឹងវគ្គបើនទី1គឺគូនគូនត្រូវមើលសំណួរនេះថាកំណត់ sequence C មានកង់ដង Satter តើអំពិដងមានរូបមន្តដូចមួយដឹកបាទអញ្ចឹងលោកគ្រូឲ្យចម្លាយ4នេះដែលគូនគូនសម្រាប់រោគ ចឹងគ្រូចង់បញ្ជាក់ថាក្នុង sequence នេះគឺមានតែកងដងសតើបាទដែលតជាមួយនឹងប្រភពចរន្តឆ្លាស់ចឹងចំឡាយកគឺសិត C ស្មើ0សិត C ស្មើនឹង COmega កស្ិត C ស្មើនឹង1ឬ COmega កស្មើនឹង COmega² បាទនេះជាចំឡាយដែលគ្រូឲ្យទាំង4នេះដែលចំឡាយទាំង4នេះមានមួយជាចំឡាយត្រង់ត្រូវអញ្ចឹងគូនៗសូមគិតទាំងអស់គ្នា លោកគ្រូចាំងបជាកឡើងវិញថា ZC មានន័យថាយើងដាក់សន្ទੂស C នេះគឺចាំងបជាកថាជាអំពីដងនៃកងដងសាសាទើអញ្ចឹងគូនគូនតាមការសិក្សាមកថាតើអំពីដងនៃកងដងសាទើមានរូបមន្តយ៉ាងដូចមួយដេចបាទអញ្ចឹងកន្លែងនេះគឺជាចំណុចសំខាន់ដែលតកតងនឹងកប៉ាស៊ីតេហើយនឹងហ្វ្រីកង់មុំដែលយើងតាមនៅអាសអូមីហ្គានេះបាទអញ្ចឹងសូមផ្ទៀងជាមួយលោកគ្រូថា អឺចម្លើយមួយណាជាចម្លើយត្រឹមត្រូវបាទអញ្ចឹងក្នុងនេះគឺចម្លើយគោគឺសិត C ស្មើនឹង1លើ C អូមេហ្គាបាទជាអំពេដងនៃកងដងសតើបាទខាងណាយើងតវិលទៅវិភពចរន្តឆ្លាស់នេះបាទអញ្ចឹងចូលអឺវគ្គហាត់ទី2កំណត់ C Q C មានន័យថាកងដងសតើសុតអង្តង់ស៊ីតេចរន្ត លឿនផាស់ជាងតង់ចុងប៉ុន្មានបាទអញ្ចឹងគូនឃើញចម្លើយទាំង4នេះអញ្ចឹងគូនមើលសំនួរថាកំណាត់ស៊ីឃ្វីមានតែកងដងសតើទេអញ្ចឹងតម្លាក់តំនងរវាងចរន្តហើយនិងតង់ចុងបាទមួយណាលឿនផាស់មួយណាយឺនផាស់វាស្តៀងទៅនឹងស៊ីឃ្វីអល់ដែរបាទដែរវែកមុនបាទអញ្ចឹងគូនមើលចម្លើយទាំង4នេះសូមគិតថាតើចរន្តគេប្រើពាក្យលឿនផាស់ជាងតង់ចុងមានន័យថា អន្តរន្តេចរន្តឹងគឺវាមានមុនតាំងចង់បាទគូនគេយល់របៀបហ្នឹងអញ្ចឹងរៀបចម្លាយទាំង4ផាយលើ2ផាយលើ6ផាយលើ4និង0នេះអញ្ចឹងចម្លាយនេះគឺជារ៉ាត់យ៉ងបាទថាតើតម្លៃរបស់ I និង V មានទំនាក់ទំនងដូចមួយដូចឬក៏លឿនជាងប្រមាណរ៉ាត់យ៉ងបាទអញ្ចឹងតាមការសិក្សាមកគឺគូនអាចយល់បានណាស់អញ្ចឹងរើសចម្លាយដែលគេថាត្រឹមត្រូវបាទអញ្ចឹងចម្លាយត្រឹមត្រូវយើងគឺ កអញ្ចឹងមុំរវ so ាងចរន្តនិងតង់ស្ុងគឺស្មើនឹង π ឬ2ប៉ុន្តែបជាអត្តន័យថាចរន្តលឿនផាស់ជាងតង់ស្ុងតង់ស្ុង π ឬ2បាទបាទអញ្ចឹងលោកគ្រូនឹងបន្តមួយទៀតថាវគ្គ3កំណត់ SQV RC មានកុងដង់ស្ទ័រនិងរេស៊ីស្តង់តើអំពីដងមានរូបមន្តដូចបេចអញ្ចឹងក្នុងនេះគឺចូលពីមានន័យថា SQV នឹងគឺមាន R មាន 4តាជាសេរីបាទអញ្ចឹងប្រអប់ចម្លាយទាំង4មានន័យថាជាអំពេដងអញ្ចឹងយើងល្គូដាក់ចម្លាយជាសិតសិតនេះគឺយើងមិនបាច់ដាក់សិត C រីក៏សិត L នេះពូអអសិត R ទេគឺវាមានអនឹង C អញ្ចឹងល្គូដាក់រួមបាទអញ្ចឹងកូនមើលថាតើមួយណាជាចម្លាយត្រឹមត្រូវសូមជ្រើសរើសលឺប្រអប់ទាំង4នេះបាទល្គូចង់បញ្ជាក់ថា C Q នេះគឺមានរេស៊ីស្តអនឹង ក៏ដੰងសាទើតជាសេរីទៅនឹងប្រភពចរន្តឆ្លាស់បាទសូមបញ្ជាក់អញ្ចឹងណាអញ្ចឹងអំពីដងមាននឹងកើតមាននៅលើ sequence នេះអញ្ចឹងតាមរូបមន្តដែលកូនបានសិក្សាមកតាតាកូនយល់ហើយនឹងចាំរូបមន្តមួយណាជារូបមន្តត្រឹមត្រឹមត្រូវបាទលើកំណត់ sequence អអាស៊ីនេះបាទអញ្ចឹងកូនមើលចម្លាយទាំងអស់គ្នាបាទអញ្ចឹងចម្លាយខ الزد ស្មើនឹងរឹសកា ਰੇ r² + zc² ដែលយើងថា zc នេះជាអំពីដងនៃកង់ដងសទើអញ្ចឹងបូកចូលគ្នាយើងបានអំពីដងនៃកំណាត់ sequence ហ្នឹងបាទតទៅវិកហាត់ទី4កំណាត់ sequence rc មានកង់ដងសទើនិងរ៉េស្ដងតើតង់សំសរុបមានរុមុនដូចមិនដេចបាទអញ្ចឹងលឺសំណួរទី4នេះគឺ តាមសំណួរទី3គេសួររអង្គដងឥឡូវគេសួរតង់ចុងវិញបាទអញ្ចឹងប្រອບចម្លើយទាំង4ល្គូតសេ B បាទនេះគឺជាតង់ចុងសរុបដែលកើតមានលើកំណត់ C Q R C នៃប្រភពចរន្តឆ្លាស់អញ្ចឹងបងប្អូនមើលទាំងអស់គ្នាថាបាតុភូតវាយ៉ាងម៉េចអញ្ចឹងគាត់ល្គូឲ្យកំណត់មួយថាកាលណា C Q ជាសេរីច្បាស់ជាតង់ចុងយើងបូកចូលគ្នាហើយប៉ុន្តែថា ពីនឹងខុសពីចរនឆ្លាស់នឹងជាប់នឹងគឺដូចយើងកំពុងតែរៀននេះវាមានលក្ខណៈខុសគ្នាតិចវាបូកដែរប៉ុន្តែវាបូកយ៉ាងម៉េចអញ្ចឹងប្រអប់ចម្លើយទាំង4មានកស្មើនឹងអអាយខឬការេ V អបូក VC ក V V អបូក VC ហើយចុងក្រោយគឺរឬការេ V ការេបូក VC ការេនេះបាទអញ្ចឹងកូនគិតទាំងអស់គ្នាថាតើជ្រើសរើសចម្លើយត្រឹមត្រូវមួយណាបាទក្នុងនេះចម្លើយត្រឹមត្រូវគឺ V ស្មើនឹង ឫសការ៉េនៃ v រ៉េការ៉េបូក v c ការ៉េវាបូកដែរបន្តែវាបូកជាលក្ខណៈពិសេសរបៀបនេះបាទបាទអញ្ចឹងលោកគ្រូនឹងបង្រៀនអឺវគ្គហាត់ទី5បន្តនេះគឺអាចលើកកំណត់ជា qrc ដដែលមានកង់ដងស្តើនិងរ៉េស្ដងអញ្ចឹងកម្លៀបផាស់និងតង់ចុងមានរូបមົນដូចម្ដេចអញ្ចឹងកូនបានយល់ហើយមែនថាចរន្តលឿនអញ្ចឹងតើ p c qrc តតជាត្រីវិញ គេនឹងមានរូបមន្ត1បាទដោយលោកគ្រូបង្រៀននេះនៅក្នុងប្រអប់ចម្លើយទាំង4បាទអញ្ចឹងកូនគិតមើលថាតើមុំផនៃ C ควទាំងមូលដែលមានអរហើយនិង C នេះគេករណីតាមរូបមន្ត1ណាអញ្ចឹងសូមកូនជ្រើសរើសបាទតាមការសិក្សាកន្លងមកនេះការសិក្សាជាមួយលោកគ្រូឬក៏ការស្វ័យសិក្សាខ្លួនឯងឯងដឹងអញ្ចឹងចម្លើយត្រឹមត្រូវគឺចម្លើយមួយណាបាទនេះមានន័យថា C ควយើងគឺវាមានទំនាក់ទំនងវាមាន ឬមាន r ហើយនិង z c ដែលកូនបានបង្ហាញនឹងយល់ជាមួយលោកគ្រូមែនតាមការឆ្លើយនឹងសំណួរហ្នឹងបាទក្នុងនេះយើងមានជាជាតម្លៃដែលគណនារកមុំតែម្ដងអញ្ចឹងយើងតាងថាមុំ phi នេះអញ្ចឹងយើងបានចម្លាយមើលជ្រើសរើសមួយលោកគ្រូគឺចម្លាយខមុំ phi នេះមានន័យថាស្មើនឹងតង់ដក1 z c លើលើ r បាទហើយយើងបានអានេះដោយសារយើងមើលលើ សំណងព្រេណែលតែល <Sellt> ោកគ្រូន yeah ឹងបញ្ឆ <co poems> ោតនៅពេលខាងមុខតិចទៀតនេះបាទអញ្ចឹងយើងមើលការបោសស្រាយតកតងនឹងសំណងព្រេណែលនេះបាទអញ្ចឹងកូនឃើញរូបនេះរូបសំណងព្រេណែលនេះមិញគឺលំនាំគឺយើងតាងសំណងព្រេណែលលើ QR RC បាទលើអកក្រហមនេះមានន័យថាពណ៌ក្រហមមានន័យថាយើងតាង I មានន័យថាអង់តុងតេចរន្ត I ហើយនឹងតង់ចំកាត់លើ R ដែលគូតាំងថា VR បាទអញ្ចឹងយើងមើលថាតាមទฤษฎីថា I នឹងគឺលឿនជាង V អញ្ចឹងបើ VR និង VI វាស្របអញ្ចឹងកូនដឹងហើយថាតើវាស្របយ៉ាងម៉េចអញ្ចឹងលក្ខណៈ resistor អញ្ចឹង resistor វាមានលក្ខណៈពិសេសអញ្ចឹងថាអង្តង់ស៊ីតេចរន្តហ ாய் នឹងតង់ចង់វាស្រោបផាស់គ្នាអញ្ចឹងមុមផាស់វាសូន្យអញ្ចឹងកូនគេគូ vector VR ហើយនឹង I នឹងវាត្រួតស៊ី ສິ່ງຄ្នៀບາດຈំណາຍກອງດັງສະເຕើវិញບາກອງດັງສະເຕើພິມີលក្ខណៈពិសេសយ៉ាងម៉េចບາគូនមើលກອງດັງສະເຕើនេះជាមិត្តសញ្ញារបស់វាលក្ខណៈពិសេសនៃກອງດັງສະເຕើកាលណាតទៅប្រភពចរន្តឆ្លាស់នេះគឺវាម្នាក់វានោះគឺអង់តង់ទេចរន្តលឿនផាស់ជាងតង់ចុងតង់ចុងដែលឆ្លងកាត់ກອງດັງສະເຕើដែលយើងຕ່າງថា VVC អញ្ចឹងយើងមើលថា V បាទវាយឺតផាស់អញ្ចឹងសំនង់ព្រេណារគឺយើងគូសវាចុះចុះក្រោមអញ្ចឹង VC មាន Vector VC ចុះចុះក្រោមបាទយើងមើលនៃចលនានៃមុំមានន័យថា I គឺនៅមុខ V អញ្ចឹងបាននៅមុខប្រមាណគឺ π/2 រ៉ាត់យ៉ាងឬក៏គេអាចនិយាយថា90ដេក្រេបាទអញ្ចឹង VC យឺតជាង I បាទតែពេលយើងនិយាយពី I លឿនជាង v បាទក្នុងនេះអញ្ចឹងកូនយល់ច្បាស់ជាលក្ខណៈពិសេសមួយមួយហើយកាលណាយើងតអវីចូលគ្នាទៅគឺវាបានមុំផាសថ្មីមួយលើស៊ីនេះយើងអាចទៅសេសមីការតង់ចំគណៈមានន័យថា v ឆ្លងកាត់ c បាទគ្រូហ่าតែឆ្លងកាត់ c អញ្ចឹងឆ្លងកាត់កងដងសាសាទើអញ្ចឹង v គឺស្មើនឹង v គុណនឹង r 2អញ្ចឹងកាលណាទៅសេថា v គុណរ2 v នោះគឺជា v ប្រសិទ្ធអះ កតាអូមេហ្កាធីដក파 ይ លឺ2បាទអញ្ចឹងមិនមិនបានយើងទៅផ្សេងដក파 ይ លឺ2ព្រោះយើងដឹងថាម៉េចថាតង់ស្ងចន្លោះឌីប៉ូលជាកងដងស្តើនឹងវាយឺតផាសជាងចរន្តអញ្ចឹងបានយើងផ្សេងថាដក파 ይ លឺ2នោះវាយឺតជាងជាងអាយបាទអញ្ចឹងគោលនឹងយល់អំពីថាអឺសំនង់ព្រេណែលនៃ CQRC តាំងយ៉ាងម៉េចដូចគ្នាដែរចំពោះ V هاي VC និង ZC បាទ V និង Z គឺយើងតាងលើសំណងព្រះណែដូចគ្នាអញ្ចឹងអានេះយើងអាចតាងជា ZC អានេះយើងអាចតាងជា R ហើយអានេះយើងអាចតាងជាអំពីដង ZC បាទជាផលបូក V មិញនេះដែលយើងបានឃើញរូបមុនខាងខាងខាងមុខថ្មីបាទអញ្ចឹងកូនមើលការអនុវត្តបាទគេភ្ជាប់ចុងទាំងពីរនៃកំដាស់ CQ នឹងតើកុងដង់ស្តើមួយដែលមានកប៉ាស៊ីតេ C ស្មើនឹង10 microfarad ទៅនឹងតង់ចុងចុងឆ្លាស់ដែលមានតម្លៃប្រសិទ្ធ V 115V បាទអញ្ចឹងគឺកូនគ្រឿងក្នុងលំហាត់តង់ចុងប្រសិទ្ធនេះយើងអាចទៅសេ V ធំក៏បាន V តូចក៏បានសំខាន់គឺប្រើពាក្យឲ្យកូនយល់នឹងមាន frequency 50 Hz ករណីអំពីដងនៃកំណាត់ CQ នេះបាទអញ្ចឹងកំណាត់ CQ នឹងមានតែកកងដងស៊ូទ័របាទអញ្ចឹងកូននឹងរឹសរោគរੂមុនដែលត្រូវនឹងអឺ លំហាត់នេះដែលរួមទាំងសំនួរច្បាស់លាស់ចឹងគឺសួររអំពេដងហើយសមត្ថកម្មយើងដឹងអីខ្លះតាមការអានប្រធានរបស់គូនគូននេះបាទចឹងសិស្សគូនគូនគិតមើលថាតើមួយណាជាប្រអប់ចម្លើយត្រឹមត្រូវតាមការកំណែរបស់គូនអ្នកគ្នាចឹងលោកគ្រូបង្ហាញថាសិត C មានន័យថាអំពេដងនៃកងដងសាសតើឬប្រអប់ចម្លើយទាំងបួននេះដែលមានតម្លៃខុសខុសគ្នានេះ ចឹងសុមគូនជ្រើសរើសបាទរូបមន្តដែលផ្ទៀងផ្ទាត់និងសមណូត្រូវនឹងសមត្ថកម្មដែលគេបានបង្ហាញគោលនៅលើប្រធាននៃលំហាត់ទី1នេះបាទរួមទាំងຂະຫນາດបាទចឹងគូនមើលមើលចម្លើយយើងត្រឹមត្រូវគឺជាបាទចម្លើយខចឹងយើងបានសិត C ស្មើនឹង318អូមបាទនេះគឺជាអំពដងដែលកើតមានលើ កងដងសាសាទើបាទអញ្ចឹងកូនមើលការបកស្រាយជាមួយលោកគ្រូថាតើការកេនេះយើងប្រើរូបមន្តមួយណាអញ្ចឹងកេអាមពីដងនៃកំណត់ស៊ីឃ្វីយើងដឹងហើយតាមសមតកម្មកំណត់ស៊ីឃ្វីយើងមានតែកងដងសាសាទើអញ្ចឹងយើងយករូបមន្តសិតស៊ីស្មើនឹង1លើស៊ីអូមេហ្គាហើយអូមេហ្គាកូនដឹងហើយថារូបមន្តយើងគឺស្មើនឹង2파 F បាទអញ្ចឹងរៀបរាប់សមតកម្មដែលគេបានប្រាប់យើង ឲ្យនឹងប umbaiux ណាតនេះដោយកប៉ាស៊ីតេស៊ីស្មើនឹង10 microfarad អញ្ចឹងកូនត្រូវប umbai <laughs> ទៅជា farad ណា complext សមតកម្មទី2ដែលទៀងតងគឺអឺ frequency យើងគឺ50 Hz បាទត្រឹមត្រូវហើយអញ្ចឹងកូនអនុវត្តយកលេខមកចំនួនបាទអញ្ចឹងសិត C ស្មើនឹង1 / C omega អញ្ចឹងកូនជំនួសលេខអានអសនឹងដើម្បីកម្ោយพลิកបាទហើយជំនួសតាមតម្លៃដែលយើងបាន ជ uh, si ្រើសយកពីសមីការបាទធ្វើប៉ុមានវិធីរួចហើយជាងយើងបានចម្លើយយើងគឺសិតស៊ីយើងគឺ318អូមបាទអញ្ចឹងតម្លៃអាំពេដងនៃកង់ដងស្តើគឺ318តាមការគណនារបស់យើងបាទអញ្ចឹងគ្រូសូមចូលនឹងលំហាត់មួយទៀតថាគេភ្ជាប់កំណាត់គេភ្ជាប់ចុងទាំងពីរនៃកំណាត់ CQ កង់ដងស្តើមួយដែលមានសមីការនេះ គេឲ្យជាសមីការ I ស្មើនឹង I គុណនឹង R 2 sin ωt បាទយើងចាត់ទុកចរន្តជាគោលមានន័យថា phase view zero អញ្ចឹងគឺអត់បុកអីទេតើតួភ្ជាប់ភ្ជាប់ទៅតង់ចុងយើងគឺ 115V មាន frequency 50Hz ចូលសរសេរតង់ចុងគណៈនៃកុងដង់ស្ទ័រថាតើសមីការតង់ចុងយើងគេសេរយ៉ាងម៉េចបើយើងភ្ជាប់វាទៅនឹងប្រភពចរន្តឆ្លាស់ដោយតែគេបានបង្ហាញនេះ បាទអញ្ច uh, ឹងប្រອບចំឡ <tum> <,identified> ាយទាំង4ដែលគ្រូឲ្យនេះគឺលោកគ្រូចសេវីតូចមានន័យថាជាតង់សុំគណៈណាមួយនៃស៊ីឃ្វីដំណើរការហ្នឹងបាទអញ្ចឹងយើងបានសមីការនេះគឺប្រອບចំឡាយកខគខនេះបាទយើងមានផាស diagram បង្ជូលគ្នាអញ្ចឹងតាមឧគមន៍ដែលយើងបានសិក្សាមកហើយលោកគ្រូបង្ហាញមុននេះថាតើសមីការគណៈ ໃນតង់ចុងចន្លោះគោលនៃកុងដង់ស្តើយើងទៅសេយ៉ាងម៉េចបាទហើយរូបមន្តគោលរបស់វាយើងមានរូបមន្តយ៉ាងម៉េចស្រង់ពីសមតកម្មនេះដើម្បីជំនួសលេខចូលក្នុងសមីការរបស់តង់ចុងគណន័យកុងដង់ស្តើពួកយើងដឹងហើយតាមកុងដង់ស្តើមានន័យថា V នឹងវាយឺតថាជាងចរន្តអញ្ចឹងកូនមើលចម្លាយត្រឹមត្រូវជាមួយលោកគ្រូថា ហើយមួយណាជាចំឡាយដែលយើងគិតថាត្រឹមត្រូវនេះគឺចំឡាយខមានន័យថាក្នុងគណៈធីណាមួយអញ្ចឹងយើងដល់អញ្ញត្តិធីនេះអញ្ចឹង V ស្មើនឹង115គុណនឹងឬ2 sin 314t - π/2 បាទសំខាន់ណាស់គឺ- π/2 ដោយសារយើងដឹងថាតង់ចំវាយឺត phase ជាងចរន្តបាទយើងជំនួសលេខអញ្ចឹងសូមមើលការបកស្រាយរបស់លោកគ្រូទាំងអស់គ្នា បាទយើងស្េសមីការតង់តង់ចុងបាទអញ្ចឹងយើងបានសមីការតង់ចុងចន្លោះឌីប៉ូលដែលយើងហៅថាឌីប៉ូល C នេះអញ្ចឹង V ស្មើនឹង V គុណនឹងរឹស2សិននេះអូមេកា T ដកផៃលើ2នេះគឺតាមរូបមន្តដែលយើងបានបកស្រាយមកពីមុនអញ្ចឹងគេឲ្យអីខ្លះយើងត្រូវជំនួសលេខចូលដែលមិនមែនជាអាញ៉ាត់នៃអនុគមនឹងអញ្ចឹងយើងដឹងថា V តង់ចុងគឺវា try ព្រួលតាមរយៈពេល T អញ្ចឹងយើងនៅអញ្ញត្តិ T អញ្ចឹងគ្រៅពីនឹងយើងជំនួសតម្លៃលេខដែលយើងបានករណីអញ្ចឹងយើងបានអូមេហ្គាយើងជំនួនវាគឺ2파 i F យើងស្គាល់ F អញ្ចឹងកូនជំនួស F តើគឺយើងនឹងបានតម្លៃអូមេហ្គាចូលហើយអញ្ចឹង F យើង50 Hz អញ្ចឹងកូនជំនួសតើយើងបានអូមេហ្គាយើង314រ៉ាដ្យង់លឺ second ចំណែក V V នេះគឺជា V ប្រសិទ្ធដែលគេឲ្យមក ចឹងយើងដឹងតម្លៃ V ប្រសិទ្ធវា115 15V នេះយើងកូនជំនួសកញ្ញានតម្លៃលេខតាមសមីការហ្នឹងយកមកជំនួសនៅក្នុងសមីការ V ដែលយើងបានដើមហ្នឹងយើងជំនួសទៅចឹង V ប្រសិទ្ធចឹង115គុណនឹងរឹស2ព្រោះយើងដឹងហ៎ V អង្គតម្លៃប្រសិទ្ធគុណនឹងរឹស2យើងបានតម្លៃអតិបៈបរិមាចឹងកូនជំនួសចឹងយើងមិនបាច់បំផាច់រឹស2អីទៀតទេក៏បានដែរដាក់ដូចលេខខ្លួនចឹងមក ហាអូមីកាយើងគណនាមិញឃើញ 314t អញ្ចឹងដក π លើលើ2នេះជាសមីការអញ្ចឹងចុងក្រោយយើងបានចម្លើយព្រមត្រូវយើងគឺ v ស្មើនឹង115គុណនឹង √2 សិននេះ 314t ដក π លើ2បាទនេះជាសមីការតង់សុងដែលកើតមានចន្លោះកង់ដង្ហឺតើកាលណាយើងតោតទៅ C2 ចរន្តចរន្តឆ្លាស់បាទ បាទអញ្ចឹងលោកគូយើងសង្ខេបខ្លឹមសារចំក្រោយនៅក្នុងករណី SQ series RC នេះបាទអញ្ចឹងយើងកូនចាំថាភពចរន្តឆ្លាស់អញ្ចឹងដូចលោកគូបានបង្ហាញហ្នឹងបិទសញ្ញាអញ្ចឹងយើងភពចរន្តឆ្លាស់អញ្ចឹងយើងមាន resistor មួយគ្រាប់មានកុងដង់ស្ទ័រមួយគ្រាប់ចន្លោះ resistor និងកុងដង់ស្ទ័រនេះមានន័យថាវាមានតង់ចំរៀងរៀងខ្លួនអញ្ចឹងចន្លោះ resistor គឺយើងតាងថា VR ស្មើនឹង I គុណនឹង R បាទច្បាប់អូមអញ្ចឹងចន្លោះកង់ដង់ស្តើដែរបាទអញ្ចឹងចន្លោះកង់ដង់ស្តើមានតង់ចុងមួយដែរគឺយើងតាំង VC គឺស្មើនឹង I គុណនឹង R អញ្ចឹង CQ នឹងតជាស៊េរីតជាស៊េរីនៅតែគឺរូបលក្ខខណ្ឌនៃច្បាប់អូមទូទៅដល់ដែរឬគឺបានបញ្ជាក់ហើយបញ្ជាក់ទៀតបាទអញ្ចឹងក្នុងនេះលក្ខណៈពិសេសយ៉ាងម៉េចឲ្យជា CQ ស៊េរីគឺច្រើនអង្គតង់ទេចរន្តឆ្លងកាត់ឌីប៉ូលមួយមួយមានដំណ ্লাই ទេ អញ្ចឹង C Q ចរន្តឆ្លាស់ដូចគ្នាតម្លៃថេរដូចគ្នាបាទអញ្ចឹងតាងច្បាប់អូមអញ្ចឹងយើងបាន I <laughs> គឺស្មើនឹង V លើ Z អានេះរូបមន្តទូទៅអញ្ចឹងបើក្នុងនឹងមានតែកង់ដង់ស្តើ Z យើងវាខ្ល้ายជា Z C ហើយបើក្នុងនឹងមានអនឹង C អញ្ចឹងមានថា Z នេះគឺជាអំពីដងនៃ C Q សេរីអអ C បាទអញ្ចឹងយើងយើងត្រូវចេះ flexible មានថាសម្រាប់ជ្រួលតាមករណីលំហាត់យើងហ្នឹងបាទ អញ្ចឹងចំណុចមួយទៀតគឺតង់ចំសរុបដូចយើងបានបង្ហាញអញ្ចឹងតង់ចំសរុបគឺកណតាជាសេរី V បូកចូលគ្នាប៉ុន្តែករណី SQ ច្រើនឆ្លាស់គឺ V ស្មើនឹងរឹសក៉េរ V អក្កេរបូក BC ក៉េរគឺ SQ R OC មួយទៀតអំពីដងបាទអំពីដងនេះគឺ Z ក៏បូកចូលគ្នាដែរប៉ុន្តែបូកជាករណីច្រើនឆ្លាស់អញ្ចឹងរឹសក៉េរនៃអក្កេរបូកសិត C ក៉េរបាទអញ្ចឹងបូក ដកដែលបន្តែបូកតាមសំនងព្រេដែលបាទចំណែកផាស់មានន័យថាផាស់នៃស៊ីឃ្វីទាំងមូលដែលស៊ីឃ្វីនឹងមានអមានមានស៊ីអញ្ចឹង ፋ យយើងស្មើនឹងតង់ដក1សិតស៊ីឬឬអបាទអញ្ចឹងការបង្ហាញរបស់លោកគ្រូតកតងនឹងស៊ីឃ្វីសេរីអស៊ីសូមចាប់តែប៉ុនេះបាទអរគុណ